បាទសូមស្វាគមន៍ប្រិមត្តទាំងអស់ដែលតែងតានិយមតាមដានបាទស្ដាប់ព័ត៌មានលើបណ្ដាញសង្គមYouTube បាទជាទីមេត្រីបាទគណៈផងដែរខ្ញុំបាទសូមជម្រាបជូនអត្ថបទព័ត៌មានថ្មីមួយទៀតហើយបាទដែលក្រោមចំណងជើងថាក្រោយមានការរិះគន់រឿងតនច័ន្ទសីមានិពន្ធឲ្យលោកប្រៀបសវត្តច្រៀងស្រាប់តែលោកជំទាវហ៊ុនសីណាតបានឆ្លើយតបទៅវិញថា បាទប្រិមត្តបានជ្រាបរួចមកហើយថារបស់រហូតមកដល់ពេលនេះកម្ពុជាតារាចម្រៀងប្រៀបសវត្តបានចេញបទចម្រៀងចំនួន14បទរួចមកហើយនៅផលិតកម្មកាឡាក់ស៊ីនវត្រាហើយក្នុងចំណោមបួនអ្នកនោះមានម្នាក់បាទជាការនិពន្ធទំនុកច្រៀងដោយតារាចម្រៀងវ័យក្មេងតនច័ន្ទសីមាបាទផងដែរ បទចម្រៀងមានចំណងជើងថាភូមិខ្ញុំអាប់ដេតជាការនិពន្ធមេឡូឌីនិងទំនុកច្រៀងបាទតនច័ន្ទសីមានោះបានទទួលបានការរិះគន់បាទសំទោសប្រិមត្តទទួលបានការគ្រប់គ្រងច្រើនស្របពីមេមតិមួយចំនួនតូចធ្វើការរិះគន់ថាផលិតកម្មកាឡាក់ស៊ីខ្វះអ្នកនិពន្ធរហូតយកតារាចម្រៀងក្មេងខ្ចីនិពន្ធឲ្យប្រៀបសវត្តច្រៀង ជាហេតុធ្វើឲ្យបាទលោកជំទាវហ៊ុនសីណាតបាទចេញមុខឆ្លើយតបចំពោះការរិះគន់នេះផងដែរលោកជំទាវហ៊ុនសីណាតប្អូនបង្កើតសម្តេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃប្រជានាចក្រកម្ពុជាបាទនៅថ្ងៃទី 18 ខែកញ្ញាឆ្នាំ 2020នេះបាទបង្ហោះសារភ្ជាប់បាទជាមួយនឹងព័ត៌មាន MSJTV ដែលបាទលើកយកមតិរិះគន់ជុំវិញរឿងនេះដោយ ធ្វើការឆ្លើយតបបែបនេះថាក្មេងជាបាទតំពាំងស្នងឫស្សីដល់ពេលក្មេងមានសមត្ថភាពមិនឲ្យតម្លៃគិតរឿងក្មេងចាស់វិញនេះហើយរលកក្រោយបាទធៈរលកមុននោះសូមអបអរសាទរតំពាំងស្នងឫស្សីចេះបាទតែងបាត់ឲ្យគេច្រៀងបាទនោះបាទ បាទតាមរយៈការលើកឡើងរបស់លោកជំទាវខាងលើនេះក៏ត្រូវបានមតិជាច្រើនធ្វើការគ្រប់គ្រងផងដែរក្នុងនោះក៏មានតារាចម្រៀងបាទពហុជំនាញអ្នកនាងខាត់សុខឃឹមអ្នកនាងចនច័ន្ទលក្ខណាប្រធានសមាគមសិល្បករខ្មែរផងដែរដោយពួកគេបានលើកឡើងដូចនេះថាចាស់ត្រូវណាស់លោកជំទាវម្ដាយអ្នកម្ដាយមានប្រសាសន៍ប្រកបដោយបាទ បាទកតិបណ្ឌិតបាទនេះគឺជាការលើកឡើងបាទក្មេងអាយុ5ឆ្នាំនៅឆ្នាំ2020នឹងคลายទៅជាមនុស្សចាស់នៅឆ្នាំបាទ2090អ្នកថ្មីមានបទពិសោធន៍យូរឆ្នាំទើបคลายទៅជាអ្នកចាស់បាទសូម MSJTV មេត្តាគិតឲ្យច្បាស់ផងបងប្រុសប្រៀបសវត្តនៅតែបងប្រុសប្រៀបសវត្ត បងខេមរៈស្រីមុនបាទនៅតែជាបងខេមរៈស្រីមុនកុំយកពួកគាត់មកប្រៀបធៀបគ្នាអីវាមិនសមអារម្មណ៍ទេបាទនេះសិតសង្កតាជាមតិបាទលើកឡើងរបស់បាទបណ្ដាអ្នកគ្រប់គ្រងផងដែរបាទអ្នកខ្លះទៀតក៏បានលើកឡើងថាបាទពិតជាត្រឹមត្រូវណាស់លោកជំទាវអាយុមិនសំខាន់សំខាន់នៅក្មេងអាចមានសមត្ថភាពនិពន្ធបទចម្រៀង ដែលមានអត្ថន័យល្អពីរសថែមទៀតផងបាទជំទាវមីងមានប្រសាសន៍ត្រឹមត្រូវណាស់អ្នកនិពន្ធមិនមែនកំណត់លើវ័យចាស់ឬក្មេងទេសំខាន់ផ្នត់កំណត់របស់គាត់ខាងផលិតកម្មយល់ឃើញថាអាចបើលើកស្ទួយបានដែរបាទចឹងអត្ថបទព័ត៌មានខ្លីបាទក៏សូមបញ្ចប់ត្រឹមតែប៉ុណ្ណឹងបាទសូមប្រិមិត្តកុំភ្លេចចូលរួមចុច Subscribe ឬចុចសញ្ញាកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជារៀងរាល់ថ្ងៃបាទសូមអរគុណសូមជម្រាបលា